វប្បធម៌ក្តីត្រួយសំដៅដល់ការបំផ្លាញអ្នកដទៃដោយសារក្តីច្រណែនឈ្នានីសមិនចង់ឃើញអ្នកដទៃបានល្អជាងខ្លួនអ្នកដែលប្រកាន់យកវប្បធម៌ក្តីត្រួយនេះហ៊ានធ្វើអំពើអាក្រក់គ្រប់បែបយ៉ាងទាំងអស់ធ្វើយ៉ាងណាកុំឲ្យអ្នកដទៃបានរីកចម្រើនលូតលាស់ដើម្បីតែផលប្រយោជន៍ខ្លួននិងបព្វពួកគេមិនខ្លាចនឹងលាបពណ៌អាក្រក់ដល់អ្នកដទៃឡើយជាដំបូងគេត្រូវយល់អំពីដើមហេតុនៃវប្បធម៌ក្តីត្រួយ ដើមហេតុចម្បងទី1គឺកង្វះសីលធម៌នៅក្នុងខ្លួនដើមហេតុទាំងពីរនេះធ្វើឲ្យមនុស្សចេះច្រណែនគ្នាចេះឈ្នានីគ្នាហើយវាធ្វើឲ្យមនុស្សមានចិត្តលោភលន់ចង់ល្អជាងគេចង់មានតម្លៃខ្ពស់ជាងគេចង់បានអំណាចខ្លាំងលើសគេពេលឃើញអ្នកដទៃរីកចម្រើនលូតលាស់មនុស្សប្រភេទនេះចាប់ផ្ដើមរិះរកវិធីសាស្ត្រគ្រប់បែបយ៉ាងទាំងអស់ដើម្បីកាច់បំបាក់អ្នកដទៃក្នុងបំណងទាញយកផលប្រយោជន៍សម្រាប់ខ្លួននិងបព្វពួក មែនតើវប្បធម៌ក្តីត្រួយនេះមាននៅក្នុងសង្គមកម្ពុជាតាំងពីដើមមកហើយទាំងនៅក្នុងអក្សរសិល្ប៍នៅក្នុងប្រវត្តិសាស្ត្រនិងនៅក្នុងសង្គមជាក់ស្ដែងនៅក្នុងអក្សរសិល្ប៍រឿងធនជ័យម្ដាយធនជ័យដែលទៅមើលហោត្រូវប្រពន្ធហោមុសាថាកូនដែលនៅក្នុងផ្ទៃនោះនឹងខ្លាចទៅជាខ្ញុំគេតាមការពិតជើងលេខបង្ហាញច្បាស់ណាស់ថា ធនជ័យពេលកើតមកនឹងមានវាសនាខ្លាយទៅជាស្ដេចតែដោយសារតែភាពច្រណែនបានធ្វើឲ្យប្រពន្ធហោនិយាយពាក្យមិនពិតហើយថែមទាំងជន់ពន្លិចជោគវាសនារបស់ធនជ័យថែមទៀតនៅក្នុងប្រវត្តិសាស្ត្រកម្ពុជាជាពិសេសក្នុងរបបប្រល័យពូជសាសន៍ប៉ុលពតមនុស្សជាច្រើនត្រូវគេលាបពណ៌ពីសរទៅជាខ្មៅពីល្អទៅជាអាក្រក់ដើម្បីបម្រើផលប្រយោជន៍តែមនុស្សណាម្នាក់ឬក្រុមណាមួយ អ្នកដែលប្រព្រឹត្តអំពើល្អខិតខំធ្វើការងារត្រូវគេចោទថាជាខ្មាំងក្បត់ហើយជាលទ្ធផលអ្នកទាំងនោះត្រូវបានសម្លាប់យ៉ាងអាណោចអាធ្មជាទីបំផុតបច្ចុប្បន្នវប្បធម៌ក្តីត្រួយនៅតែមាននៅក្នុងសង្គមកម្ពុជាជាពិសេសនៅកន្លែងធ្វើការងារទាំងការងាររដ្ឋនិងការងារឯកជនមនុស្សមួយចំនួនពេលឃើញអ្នកដទៃមានសមត្ថភាពជាងខ្លួនក៏តាំងការចិត្តច្រណែនខ្លាចអ្នកនោះឡើងតំណែងខ្ពស់ជាងខ្លួន មឡហើយក៏តាំងឈ្នានេះលៀបពណ៌ឬពេលខ្លះបែងជើងឲ្យដួលថែមទៀតនៅកន្លែងខ្លះទៀតអ្នកដែលមានសមត្ថភាពមិនត្រឹមតែត្រូវគេក្តិចត្រួយនោះទេប៉ុន្តែត្រូវគេដកចោលទាំងរឹសទាំងម្ដងការប្រកាន់យកវប្បធម៌ក្តិចត្រួយដូច្នេះបានធ្វើឲ្យអ្នកដែលមានសមត្ថភាពខ្លាចរអាមិនហ៊ានបញ្ចេញសមត្ថភាពពិតរបស់ខ្លួនព្រោះខ្លាចជួបគ្រោះអកុសល ហើយជាលទ្ធផលខ្មែរត្រូវរស់ត្រាំត្រែងនៅក្នុងសង្គមមួយដែលពោពេញដោយភាពស្អប់ខ្ពើមនិងក្តីច្រណែនឈ្នានីសង្គមខ្មែរពិបាកលូតលាស់ទៅមុខណាស់ព្រោះមនុស្សមិនព្រមមើលទៅមុខសោះគេចាំមើលតែបំណាំគ្នានិងរងចាំតែឱកាសផ្ដួលរំលំគ្នាទៅវិញទៅមកនៅបឹងឈូកមួយប្រសិនបើគ្មានអ្នកចាំកាច់ផ្កាឈូកដើម្បីលក់យកកម្រៃដាក់ហោប៉ៅខ្លួនទេនោះផ្កាឈូកនឹងរីកស្គូស្គេពេញបឹងបង្កើតបានជាទេសភាពដ៏ស្រស់ស្អាតត្រ
ដោយខ្លួនទេនោះគេប្រកាសជាបានភ្លក់រសជាតិក្របឈូកដ៏ឈ្ងុយឆ្ងាញ់ពិសាដូចគ្នាដែរបើគ្មានវប្បធម៌ក្តិចត្រួយជាន់ពលិទេម្នាក់ៗប្រកាសជាអាចបញ្ចេញសមត្ថភាពពិតរបស់ខ្លួនដើម្បីប្រយោជន៍របស់ស្ថាប័ននិងសង្គមជាតិដោយមិនភ័យខ្លាចថានឹងមាននរណាឈ្នានីសឬរងផលអាក្រក់ណាមួយឡើយ ជាជាងចំណាយពេលច្រើនណែនឈ្នានីក្តិចត្រួយឬជន់ពលិចអ្នកដតីបុគ្គលម្នាក់ៗគួរបង្កើតទម្លាប់រីករាយស្វាគមន៍ចំពោះការរីចម្រើនរបស់អ្នកដតីរៀនរស់ជាមួយគ្នារៀនលូតលាស់ជាមួយគ្នាប្រកួតប្រជែងគ្នាដោយស្មារតីភាពទើបសង្គមជាតិអាចដើរទៅមុខបានលឿននិងដោយរលូន គេត្រូវយល់ថាស្រះឈូកមួយបើមានផ្ការីកតែមួយតងវាគ្មានភាពស្រស់ស្អាតអ្វីដែលអាចធ្វើឲ្យគេរំភើបរំជួលចិត្តបានឡើយផ្កាឈូកមួយតងរីកនៅក្នុងស្រះដ៏ធំធេងតែឯងជួនកាលគេអាចនឹងមើលរំលងផងក៏ថាបាន